សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅក្រសួងសុខាភិបាលឲ្យអាជ្ញាធរណែនាំដល់ម្ចាស់ដើមការនិងកម្មវិធីផ្សេងៗតម្រូវឲ្យមានភ្ញៀវតែ5នាក់ប៉ុណ្ណោះក្នុង1តុង នៅថ្ងៃទី26ខែមករាឆ្នាំ2021នេះតាមរយៈលិខិត1របស់ក្រសួងសុខាភិបាលជំរាបជូនអភិបាលរាជធានីភ្នំពេញនិងខេត្តទាំង25ពីការពង្រឹងការអនុវត្តវិធានការការពារការចម្លងជំងឺកូវីដ19នៅតាមពិធីបុណ្យផ្សេងៗនិងពិធីរៀបអាពាហ៍ពិពាហ៍ ក្នុងលិខិតនោះបានណែនាំស្ដីពីការរៀបចំពិធីផ្សេងៗបូករួមទាំងពិធីមង្គលការទាំងអស់តម្រូវឲ្យរៀបចំភ្ញៀវត្រឹមតែ5នាក់ប៉ុណ្ណោះនៅក្នុងមួយតុដោយកែប្រែទម្លាប់ពីមុនមានមនុស្សចំនួន10នាក់សេចក្តីប្រកាសនេះដែរត្រូវបានធ្វើឡើងដើម្បីពង្រឹងការអនុវត្តវិធានការសុខាភិបាលឲ្យមានប្រសិទ្ធភាពនៅក្នុងលិខិតដដែលនេះដែរអាជ្ញាធរ ថ្នាក់ក្រុមជាតិត្រូវចាត់កម្លាំងសមត្ថកិច្ចធ្វើការតាមដាននិងណែនាំដល់ម្ចាស់កម្មវិធីទាំងអស់ដើម្បីធានាការអនុវត្តវិធានការសុខាភិបាលក្នុងពេលរៀបចំកម្មវិធីសង្គមនានាឲ្យបានម៉ឺងម៉ាត់បំផុតចាចាប់ពីថ្ងៃនេះតទៅក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសទាំងរាជធានីខេត្ត25ខេត្តក្រុងពេលដែលមានកម្មវិធីផ្សេងៗ មិនថាបុណ្យឬពិធីអាពាហ៍ពិពាហ៍នោះទេគឺតម្រូវឲ្យមានភ្ញៀវអង្គុយមួយតុត្រឹមតែ5នាក់ប៉ុណ្ណោះដែលពីមុនមកយើងដឹងហើយថាមួយតុជាធម្មតា10នាក់ប៉ុន្តែដើម្បីធានាសុវត្ថិភាពក្នុងការការពារជំងឺកូវីដ19គឺតម្រូវឲ្យធ្វើបែបនេះដូច្នេះសូមបងប្អូនដែលមានកម្មវិធីគួរតែយល់ព្រមធ្វើបែបនេះទាំងអស់គ្នា ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា